Đang xây rưu nơi khốn phía này cứ dân khuyên thể hiện này ca to su Uza Federation cùng phong tình nóng khả thua đông na từ ca đồng bọn IO Federation đồng bày thua ca thêm áp chì mùi nâng thể hiện ở nơi tí nu khốn ca bởi dụ bởi chàng chì mùi nâng ẩm bố Celestial hai nơi tạm plâu khai có bàm bạp ở dân đăng thác ca bị bàm thang ngay môn nước bê đẹp bù kê cùng phong tay bó xùm át nu rin có bàm thông khăn rồi bỏ bị xác nơi lơ đồng bộ là kia hai nơi bê đẹp bù kê lang từ đó bù kê có bàm chụp chì mùi nâng phong sray rồi bỏ Vanessa để miền chì mùi thác Hine hai mùa hai đại hình này màu tí ní cứ mình mê nằm bấy song sắc ở bóng sợi rồi bỏ niên nụ tê bố thà tù bây chì niên sở lãnh bóng sợi rồi bỏ niên dạng nà cả đói tay nợ bê đại bóng sợi rồi bỏ niên sẵn lạp bát nụ niên nâng khai tới chư bây sạch đó kháng chương kê bóng ọ vinh mà đồn hai niên của bàn ọ côn tật cánh khay để mà sầm lạp bóng sợi rồi bỏ niên phong đầy rùi hình này của bàn bạp tròn tròn tật cánh bùa kê thá tạm bớt tớ mùa hai đại niên màu tí ní cứ đầm mây cho cha son tiếp hiệp chư mùi nâng ẩm bô mà nụ tay bẩn nọ bố bớt sân chỉ niên promo bùa bây sai tiếng ông mặc chung khía nu niên đừng ai đần nam vô ri thần ni usa trom từ quên nơi pe na của bạn này có vấn đề niên sốc chơi pro co ri thần ni môi ni từ ai ông bố mà nu chỉ nhẹ cản cảm bớt sân chụp bùa kế vô prom ai thôi sừng kềm chỉ môi nâng ông bố bị sai môi rồi dẹt sân tay khay của bạn đằng tha mua là hai để hi nê thưa bài ni ru đôi sai tại niên bạn đằng khluôn tha bớt sân chỉ ông bố bị sai nơi tai mình to pro yết khía chỉ môi nâng ông bố mà nu tiếc nu nu ông bố bị sai nâng nghi rung kêu đôi sai ông bố bay sang tiếc chỉ mình khen rui hi nê có bạn như vậy tiếc thế nếu nâng ao rồi thì ní mùi ní tất cả ông bố mà nu tay đang đây xem tiếc tăng phần mạnh cứ chia cam sát rồi bỏ ông bố bị sai hai tiếng ao ní cứ chia lệ khăn rồi bỏ niếng nụ anh rui khay của bạn tỏ từ vinh thay có nâng vô rương mùi ní từ prap mê bình chia cả chín bên tỏ móc hi ní của bạn như vậy lực tất chất khay ao từ bây giờ chia mùi nâng ông bố bấy xem tiền hai bớt xanh chỉ còn từ tù bạn châu cháy nu niếng nâng ao nam thấp tất cả còn mùi tay khay mình từ ca nụ tê hai môn pe để hi ní nằm khnì khnì từ lọp từ vinh niên của bạn prap ở khay prong prayat chung mùi nâng all freya đại trừ chỉ hero rồi bỏ ông bố celestial phong này bru đôi xa tại thamay ní all freya tan tay thua với play play rồi hột nâng còi bị ban sờ mày rui hơi khay của bạn nhị dây chung mùi nâng mật pair rồi bỏ cọt thế bê sạc cả cam rồi bỏ pua cây lớn ní cứ trừ sạc cả chung mùi nâng thể hiện rồi bỏ io federation nằm bay pro yo pro chang chung mùi nâng ông bố celestial đào ông bố celestial cứ mình men miên tay pua tê và đen nâng pua f và nó tê xong bay tay mà nụ tưa hai nâng fairy có trừ ban rõ bằng chỗ thay chi ông bố celestial đổi khỉa hai ông bố celestial cứ chi ông bố cổng xa nâng phục cây pra là bởi cây co chi chiêng ông bố mà nụ chung ngay nè vô đu đôi xa tại bố kê tay tay bằng cao đầu vô vệ tầm môn đỏ o cha đầm bay vô từ thua sân cream rồi hột nâng bình tịch rõi mó chính có mang đo đầm nâng từ càng cổ khỉa thay nơi so chung ngay 2 km tiết bố kê nâng từ đo cần lánh chọc xâm rạ hơi hai con tài niên này dưới cho phim rin có mang từ tùa bis mũi nơi chật nụ rui nô pe đàn niêng out mơ tam bằng ối niêng bất chuyển bản khơi san niệm đợt thông mũi cùng phong tại họ tam pua kế bật mền rui khay của ba mình chun nằm nâng mũi ni pratican kruk nia tay mà đòn ở bà rom tiền hai sầm rạp nia giờ nằm miên bay một lần môn một chom một mai ấy nâng cứ ai xa tinh phật tập họ thì âm brand giờ tập prapra ban pruta thì âm brand cứ chi lê liệp một đẹp xóm lang pi serum vitamin c hai nâng xa ra thiệt chỉnh chăm bay một chỉ chấm xanh tiệt đã chui thổi bay một so miên sầm nam prom tặng ai chui chia ba một môn ban chỉ cho ra một phong này ba mình chưa té mơ từ một admin bị môn nâng ở lời tư cứ khâu khnhi đôi mây nâng đầy chân prao tập bị bay chốt ấy cứ đăng là tập hòn mòn chân bớt sân trên nhà tầng ngon khnhi cha bà rom nhà tầng ngon khnhi ai cha từ xa xôi bộ lộ miền mình thêm được nông paytm brand tam được dẫn link được nông description khẳng cao ban nè hai nô pe để bạn đang rơi ni pleem chín của bạn mình chia ở group kia bạc lan ở lớn trường môn rui của bạn mình chia ở niệm sen tiệt ban sầm nay từ can sát niệm của bạn núp phong này có vấn đề group cầm phơi rồi bỏ buke mình ai ban tầm lưu sầu ca rồi bỏ sát niệm bàn lời hai sát niệm môi nụ thêm từ màn vay lan pi ở thẹn bị lỡ phơi tiệt phong pe khơi bài ní rui của bạn prapra về tầm môn rồi bỏ niêng ban từ can sát niệm môi nụ từ rui của bạn thua ở sát niệm môi nụ thua ca đọt thôi từ lọt từ vén tay mà đòn bên tò mó chính của mình chia ở group khí chọc đầm bây chui sẵn group khí khí rồi bỏ bố kê đang trở bàn sát niệm vì bỏ hà môn nâng rồi bố kê của bạn nằm khí bỏ toàn chọc sầm rẽ nơi tam phơi mà dục tư hơi nực nông dục nút chính của bạn anh nhận ở khay chìm mùi nâng rinh kê nực nông toàn chìm mùi niêng đầm bây thôi chia ông cỏ rẽ ca bia niêng phong đầy rồi pha linh của bạn hai khay trên tờ khăn cây đầm bây nảy dây khí tại bì nẹ rồi niêng của bạn prap tật càng khay thế niêng nâng cho giếm nơi khăn cây bên mùi dục trong này ở khay vánh cứ trời cho giếm
ៅខាងក្នុងព្រោះបើសិនជាឲ្យនាងគឺជាមនុស្សស្រីទៅឈរយាមនៅខាងក្នុងនោះអ្នកផ្សេងទៀតប្រហែលជាអាចដឹងការពិតថាមេបញ្ជាការជិនគឺជាមនុស្សស្រីជាមិនខានហើយដូចជាខៃបានដឹងហើយអញ្ចឹងថានៅពេលដែលមេបញ្ជាការជិនចូលគេងនាងតែងតែដោះអាវក្រោះរបស់នាងចេញរហូតនឹងអញ្ចឹងនៅសល់តែខោអាវស្តើងស្តើងតែប៉ុណ្ណោះដូចនេះនៅពេលដែលខៃឈរយាមនៅខាងក្នុងគាត់មិនត្រូវមានគំនិតអីផ្ដេសផ្ដាសទៅលើមេបញ្ជាការជិនជាដាច់ខាតក្រោយពីបានប្រាប់រួចហើយខៃក៏បានដើរចូលទៅក្នុងតង់វិញទៅរួចកងក៏បានឃើញរិនកំពុងតែធ្វើសរសៃទៅឲ្យជិនផងដែរហើយកងក៏បានប្រាប់ទៅកាន់ជិនថាកាលពីថ្ងៃមិញគាត់មិននឹកស្មានថាអំបូរមៃទីខបេសហ៊ានចូលមកក្នុងដែនដីរបស់ USA Federation នោះទេហើយវាប្រហែលជាមកស៊ើបការនៅពេលដែលបានទទួលដំណឹងថាហេរ៉ូរបស់អំបូរបេសាចត្រូវបានសម្លាប់ជាមិនខានរួចជិនក៏បានតបទៅវិញថាពួកគេបានរៀបចំប្រព័ន្ធការពារគ្រប់គ្រាន់នៅឯរាជធានីរួចហើយអញ្ចឹងបើសិនជាអំបូរមៃទីខបេសចង់ធ្វើការវាយប្រហារទីនោះនោះពួកវាក៏មិនអាចយកឈ្នះបានងាយៗនោះដែរបន្តមកជិនក៏មានរឿងផ្ទាល់ខ្លួនដ៏សំខាន់មួយចង់ប្រាប់ទៅកាន់ខៃព្រោះដោយសារតែនាងតែងតែដេកមកមើលរហូតនឹងអញ្ចឹងបើសិនជានាងដេកធាក់កូនអីកុំប្រកាន់នាងណាមានណាដេកអោបខៃរបស់យើងទាំងសងខាងពេញមួយយប់ហ្មងលុះស្អែកឡើងនៅពេលដែលបានឃើញខៃភ្នែកឡើងខ្មៅបែបនេះអាសរ៉ែនក៏បានកើតថាខៃប្រហែលជាយាមមេបញ្ជាការជិនពេញមួយយប់អត់បានដេកហើយមើលទៅហើយខៃក៏មិនបានប្រកែកនោះឡើយរុយរិនក៏បានក្រឡេកឃើញកំផែងដ៏អស្ចារ្យដែលត្រូវជាព្រំប្រទល់រវាងអ៊ូសាហើយនិង IO Federation ផងដែរហើយបន្ទាប់ពីពួកគេបានឆ្លងទៅដល់ទឹកដីរបស់ IO Federation ហើយនោះពួកគេក៏បានបន្តដំណើរទៅកាន់ទីក្រុងទី8ដែលត្រូវជាកន្លែងទីស្នាក់ការកណ្ដាលរបស់ទាហាននៅទីនោះហើយនៅពេលទៅដល់ពួកគេក៏បានឈប់ឡានរុយក៏បានបន្តដំណើរដើរថ្មើរជើងទៅមុខទៀតនៅពេលនោះរិនក៏បានបៃផ្លែឈើម្យ៉ាងយកមកញ៉ាំផងដែរព្រោះដោយសារតែនាងធ្លាប់បានញ៉ាំផ្លែឈើមួយនេះនៅពេលដែលនាងនៅក្នុងព្រៃរបស់ពួក F កាលពីលើកមុនហើយគ្រាន់តែពួកគេបានធ្វើដំណើរទៅដល់ទីស្នាក់ការកណ្ដាលភ្លាមក៏មានមនុស្សជាច្រើនបានចេញមកស្វាគមន៍ពួកគេតែម្ដងរួចតែសសដែលត្រូវជាទីប្រឹក្សានៅទីនោះក៏បាននាំទាហានជាច្រើនចេញមកទទួលអង្គភាពរបស់ជិនដូចគ្នាហើយកងក៏បានប្រាប់ទៅកាន់ជិនថានៅពេលដែលពួកគេបានទទួលដំណឹងថាអង្គភាពរបស់ជិនបានយកឈ្នះទៅលើហេរ៉ូរបស់អំបូរបិសាចវាក៏បានធ្វើឲ្យពួកគេមានសង្ឃឹមឡើងវិញផងដែររួចយើងក៏បានដឹងទៀតថាតាសសជាមួយនឹងហ្វាលីនក៏ធ្លាប់ស្គាល់គ្នាពីមុនមកដូចគ្នាហើយដោយសារតែមិនចង់ខាតពេលជិនក៏បានសុំឲ្យតាសសនាំនាងទៅជួបជាមួយនឹងមេបញ្ជាការដានទេដែលត្រូវជាមេបញ្ជាការនៅទីនេះតែម្ដងហើយនៅតាមផ្លូវតាសសក៏បានសួរទៅកាន់ហ្វាលីនថាតើនាងបានដឹងព័ត៌មានអ្វីខ្លះតាក់ទងជាមួយនឹងមេបញ្ជាការដានទេរួចហ្វាលីនក៏បានឆ្លើយថាមេបញ្ជាការដានទេគឺជាពុយពងនៃខ្សែរាជវង្សចាស់របស់ IO Federation ហើយគាត់ថែមទាំងបានតែងតាំងខ្លួនឯងឡើងធ្វើជាអធិរាជទៀតផងមិនតែប៉ុណ្ណោះគាត់គឺជាមនុស្សពូកែចរណែនពូកែសង្ស័យហើយឆ្លក់វង្វេងជាមួយនឹងមុខមាត់ផងដែរអញ្ចឹងបើយើងទៅតាមចរិតរបស់គាត់ទាំងអស់នេះនាងគិតថាគាត់នឹងចាត់ទុកមេបញ្ជាការជិនគឺជាការគំរាមកំហែងដល់គាត់ជាមិនខានហើយមូលហេតុដែលតាសសសួរសំណួរមួយនេះទៅកាន់ហ្វាលីនគឺដោយសារតែគាត់ចង់ឲ្យជិនបានដឹងអំពីចរិតស៊ីនមេបញ្ជាការរបស់គាត់នោះឯងពេលទៅដល់ពួកគេក៏បានជួបជាមួយនឹងចៃសក់បៃតងដែលត្រូវជាជំនួយការរបស់មេបញ្ជាការដានទេហើយគ្រាន់តែបានក្រឡេកឃើញនាងភ្លាមរិនក៏បានចាប់អារម្មណ៍ទៅលើនាងភ្លាមភ្លាមហ្មងតែនាងមិនបានប្រាប់រឿងមួយនេះទៅកាន់ខៃនោះទេលុះបន្ទាប់ពីពួកគេបានជួបជាមួយនឹងមេបញ្ជាការដានទេហើយនោះគឺថាមេបញ្ជាការដានទេមិនសូវសប្បាយចិត្តចំពោះវត្តមានរបស់ជិនប៉ុន្មាននោះឡើយព្រោះដោយសារតែគាត់បានដឹងថាជិនទើបតែដណ្ដើមយករាជធានី USA Federation ត្រឡប់មកវិញពីពួកបិសាចថ្មីថ្មីហើយគាត់ខ្លាចនាងមកទីនេះដើម្បីដណ្ដើមយកកិត្តិយសក៏ដូចជាមុខមាត់របស់គាត់នោះឯងហើយមួយវិញទៀតអ្នកដែលបានស្នើសុំជំនួយពីអង្គភាពរបស់ជិនគឺមិនមែនជាការបញ្ជារបស់គាត់នោះទេតែវាគឺជាស្នាដៃអ្នកក្រោមបង្គាប់របស់គាត់តែប៉ុណ្ណោះរុយជិនក៏បានតបទៅវិញថានាងមកទីនេះគឺនាងគ្រាន់តែចង់ជួយពួកគេតែប៉ុណ្ណោះហើយនាងមិនចង់បានកិត្តិយសឬក៏មុខមាត់អីនោះឡើយបន្ទាប់មកជិនក៏បានផ្ដល់ដំបូន្មានមួយទៅកាន់មេបញ្ជាការដានទេថាបើសិនជាគាត់ពិតជាចង់ទទួលបានមុខមាត់មេនោះគាត់ត្រូវតែធ្វើខ្លួនឲ្យស័ក្តិសមក្នុងនាមជាមេបញ្ជាការដ៏គួរឲ្យគោរពម្នាក់នោះមនុស្សទាំងអស់នឹងនាំគ្នាសរសើរទៅកាន់គាត់ជាមិនខានហើយនៅក្នុងគណៈពេលដែលពួកគេកំពុងតែប្រជុំគ្នានោះយើងក៏បានដឹងថានៅក្នុងដែនដីរបស់ IO Federation គឺត្រូវបានបែងចែកចេញជា4តំបន់ផ្សេងៗពីគ្នាដែលមានដូចជាព្រៃរបស់ពួក F ភូមិរបស់មនុស្សទឿកន្លែងលាក់ខ្លួនរបស់ Fairy ហើយនិងរាជវាំងរបស់ពួកទេវតាដូចនេះ
ពួកគេមិនដឹងទេថា Hero របស់អម្បូសេឡេស្ទៀលគឺមានវត្តមាននៅក្នុងតំបន់មួយណានោះឡើយហើយនៅពេលដែលបានដឹងរឿងនេះភ្លាមជីនក៏បានស្ម័គ្រចិត្តដឹកនាំទាហានមួយក្រុមដើម្បីចូលរុករកដោយផ្ទាល់តែម្ដងរួចក៏បានធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលបានឃើញជីនមានភាពក្លាហានបែបនេះតែមេបញ្ជាការ Dante ក៏បានកើតថាវាគឺជារឿងដ៏ល្ងង់ខ្លៃជាទីបំផុតដែលមេបញ្ជាការចុះទៅកាន់សមរភូមិជួរមុខដោយផ្ទាល់បែបនេះតែជីនក៏បានតបទៅវិញថាគាត់គិតខុសហើយព្រោះថាមូលហេតុដែលនាងធ្វើបែបនេះគឺដើម្បីឲ្យពួកគេទុកចិត្តមកលើនាងតែប៉ុណ្ណោះហើយនៅក្នុងយប់នោះរីនក៏បានយកផ្លែឈើដែលនាងបេះបានទៅធ្វើម្ហូបញ៉ាំផងដែរតែមិត្តភ័ក្ដិរបស់នាងមិនហ៊ានញ៉ាំនោះទេទោះបីជានាងបាននិយាយថាវាអាចញ៉ាំបានយ៉ាងណាក៏ដោយរួចអាសរ៉ានក៏បានសរសើរទៅកាន់ចៃសក់បៃតងដែលត្រូវជាជំនួយការរបស់មេបញ្ជាការថានាងគឺពិតជាខ្ជូតខ្លាំងមែនទែនហើយសូម្បីតែរីនក៏បានចាប់អារម្មណ៍ទៅលើចៃសក់បៃតងដូចគ្នាលុះស្អែកឡើងខណៈពេលដែលជីនកំពុងតែដឹកនាំទៅហៀមមួយក្រុមធ្វើការរុករងនៅក្នុងព្រៃរបស់ពួក F នោះមេបញ្ជាការដានទេក៏បាននិយាយជាមួយនឹងជំនួយការរបស់ខ្លួនថាគាត់មិននឹកស្មានថាមេបញ្ជាការជីនគឺជាមនុស្សធ្វេប្រហែសហើយមិនស្គាល់អំពីទូនាទីរបស់ខ្លួនបែបនេះនោះឡើយរួចចៃសក់បៃតងក៏បាននិយាយថាមេបញ្ជាការគួរតែនៅក្នុងមន្ទីរដើម្បីបញ្ជាទៅកាន់ទៅហៀមរបស់ខ្លួនអញ្ចឹងអ្វីដែលលោកម្ចាស់កំពុងតែធ្វើនៅពេលនេះគឺជារឿងត្រឹមត្រូវហើយរួចមេបញ្ជាការដានទេក៏បានសរសើរទៅកាន់ចៃសក់បៃតងថានាងគឺជាកូនចៅតែម្នាក់គត់ដែលស្មោះត្រង់ជាមួយនឹងគាត់ជាទីបំផុតឬយើងក៏បានឃើញចៃសក់បៃតងលួចញញឹមផងដែរលូបន្តពីការរុករកត្រូវបានបញ្ចប់ហើយនោះជីនជាមួយនឹងក្រុមការងារក៏បានត្រឡប់មកវិញប្រកបដោយសុវត្ថិភាពរួចនាងក៏ចង់គូផែនទីមួយដើម្បីលើកយកទៅនិយាយនៅក្នុងការប្រជុំនៅថ្ងៃស្អែកនេះតែម្ដងគឺថាការពីម្សិលមិញពួកគេបានរកឃើញដានជើងនៅក្នុងព្រៃរបស់ពូ F ហើយក៏បានកើតថាវាគឺជាផ្លូវដែលពូ F តែងតែដើរយាមល្បាតនោះឯងដូចនេះពួកគេនឹងបន្តធ្វើការរុករកនៅក្នុងដែនដីរបស់ពួកសេឡេស្ទៀបន្តទៀតហើយរៀបចំយុទ្ធសាស្ត្រដើម្បីវាប្រហារទៅកាន់សត្រូវតែម្ដងរីឯមេបញ្ជាការដានថេអានេវិញក៏មិនបានចូលរួមប្រជុំនោះទេហើយក៏មានការច្រណែនជាមួយនឹងជីនជាខ្លាំងនៅពេលដែលនាងមកដណ្ដើមយកក្រេឌីតរបស់គាត់បែបនេះរួចចៃសក់បៃតងក៏បានឲ្យក្រដាស់មួយសន្លឹកទៅកាន់គាត់ហើយក៏បាននិយាយថាបើសិនជាលោកម្ចាស់ចង់បានមុខមាត់ត្រឡប់មកវិញលោកម្ចាស់ត្រូវតែធ្វើអ្វីមួយដែលអស្ចារ្យជាងអ្វីដែលជីនបានធ្វើហើយបើសិនជាលោកម្ចាស់ធ្វើបានជោគជ័យនោះលោកម្ចាស់នឹងត្រូវបានដំកើងឡើងជាមិនខានលោកបន្តពីបានអានសម្បត្តិមួយនោះរួចហើយមេបញ្ជាការដានទេក៏បានហៅតាសសមកជួបតែម្ដងរួចកងក៏បានប្រាប់ទៅកាន់តាសសថាកនចង់ដឹកនាំទាហានចូលទៅក្នុងព្រៃរបស់ពូអែលដោយផ្ទាល់ដើម្បីចាប់ពូអែលដែលនៅទីនោះព្រោះដោយសារតែកនបានរកឃើញទីតាំងលាក់ខ្លួនរបស់ពូអែលទាំងអស់នោះហើយក៏ប៉ុន្តែកនហាមតាសសមិនឲ្យប្រាប់រឿងមួយនេះទៅកាន់អង្គភាពរបស់ជីននោះទេហើយពួកគេនឹងចេញប្រតិបត្តិការនៅក្នុងយប់នេះតែម្ដងលុះស្អែកឡើងរីនក៏មានរឿងដ៏សំខាន់មួយចង់ប្រាប់ទៅកាន់ខៃតែនាងមិនទាន់ច្បាស់ 100% នោះទេព្រោះបើសិនជាការសង្ស័យរបស់នាងខុសនោះវានឹងបង្កបញ្ហាជាមិនខានដូចនេះហើយបានជានាងមិនហ៊ានប្រាប់ខៃពីដំបូងនោះឯងតែខៃក៏បានឲ្យនាងនិយាយប្រាប់គាត់មករួចរីនក៏បាននិយាយថាគឺនាងសង្ស័យទៅលើចៃសក់បៃតងថានាងមិនមែនជាមនុស្សនោះទេក៏ប៉ុន្តែគ្រប់យ៉ាងគឺបានយឺតពេលមិនទាំងបានទៅហើយព្រោះថាពួកទាហានដែលមេបញ្ជាការដានទេបានដឹកនាំចូលទៅក្នុងព្រៃរបស់ពួកអែលទាំងប៉ុន្មានគឺត្រូវបានអម្បូសេឡេស្ទៀលធ្វើការវាយប្រហារនោះឯងគ្រប់យ៉ាងគឺគ្រាន់តែជាល្បិចរបស់ចៃសក់បៃតងតែប៉ុណ្ណោះហើយជាមួយគ្នានោះយើងក៏បានឃើញអល់ហ្វ្រេយ៉ាដែលត្រូវជាហេរ៉ូរបស់អម្បូសេឡេស្ទៀលបានក្បត់ជាមួយនឹងពួកអែលផងដែររួចកុនក៏បាននិយាយថាពិភពលោកមួយនេះគឺជាកម្មសិទ្ធិរបស់ពួកទេវតាតែម្នាក់គត់អញ្ចឹងអម្បូថៅទៀបផ្សេងទៀតគឺគ្មានប្រយោជន៍នោះឡើយសូម្បីតែពួកអែលមនុស្សទឿឬក៏ហ្វេរីក៏ដោយគឺពួកគេសុទ្ធតែគ្មានប្រយោជន៍ទាំងអស់នឹងហើយមើលទៅអល់ហ្វ្រេយ៉ានៅពេលនេះគឺដូចជាត្រូវបានឡាស់រ៉ៃសើលៀងខួរក្បាលបានអញ្ចឹងអូខេនឹងហើយចឹងសាច់រឿងរបស់យើងនៅក្នុងភាគមួយនេះក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងហើយអមីនក៏សូមអរគុណទៅដល់អ្នកទាំងអស់គ្នាខ្លាំងមែនទែនដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជាពិសេសអមីនក៏សូមអរគុណទៅដល់គ្នាយើងដែលបានប៉ាកាហ្វេអមីនផងដែរអញ្ចឹងបើសិនជាចង់ប៉ាកាហ្វេអមីនអីអាច scan តាម QR code នឹងបានណាអមីនអត់ប្រកាសទេ